បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនហើយនេះគឺថាខ្ញុំបាទចន្ទវិចិត្រជាអ្នកគ្រប់គ្រងនៃអង្គការ Cover Cambodia រឿងការគោសម្រាប់វិកម្ពុជានេះគឺគោដល់បងការគឺជួយ កូនធ្វើពូជគឺមេគោយើងទាំងអស់នេះគឺផើមរយៈពេល២-៣-៤ខែអាចចាក់ពេលខ្លះមានដល់៥ខែហើយនៅពេលដែលប្រជាពលរដ្ឋគាត់យកមេគោទៅចិញ្ចឹមចឹងគាត់មិនសូវចំណាយពេលវេលាច្រើនហើយគាត់នឹងឆាប់ទទួលបាននៅផលតែម្ដងហើយគោលដៅរបស់អង្គការយើងគឺយើងជួយប្រជាពលរដ្ឋតាមរយៈការផ្ដល់កម្ចីសត្វគោនេះតែម្ដងហើយជា រយៈពេលក្នុងរយៈពេល80នេះគឺយើងជួបជាពលរដ្ឋនៅក្នុងឃុំបាគងហើយនឹងស្រុកទេស្រីហើយនៅខាងបាគងយើងបានជួបជាពលរដ្ឋចំនួនគួរបច្ចុប្បន្នគឺជួបជាពលរដ្ឋបានចំនួន80គ្រួសាររីឯនៅខាងទេស្រីយើងនេះនៅឃុំខ្នាសណ្ដាយយើងជួយបានដល់គ្រួសារប៉ុន្តែរយៈពេលដែលអង្គការជួយជាពលរដ្ឋតាពីដើមទីរហូតមកដល់ពេលនេះឃើញថាជាពលរដ្ឋដែលគាត់ ទទួលបានផលជាកូនគោពីអង្គការយើងមានចំនួនប្រមាណជា130ទៅ140គ្រួសារហើយខ្ញុំបានថាជាពលរដ្ឋដែលគាត់ទទួលបានកូនគោបានថាជាពលរដ្ឋខ្លះក៏ទទួលបានកូនគោមួយជាពលរដ្ឋខ្លះទទួលបានកូនគោពីរនេះគឺសប្បាយមែនទែនហើយឥឡូវនេះគឺថាគោទាំងអស់កំពុងតែស៊ីនៅចំណីស្មៅដែលយើងដាំដែលយើងមានការរៀបចំជាប្រព័ន្ធទឹកដើម្បីស្រោចស្រព ហើយយើងចង់កាត់បន្ថយនៅការប្រើកម្លាំងដើម្បីជ្រុលកាត់អញ្ចឹងនៅពេលស្មៅវាដោះមុំមុំហើយយើងឃើញថាស្មៅប្រភេទនេះវាសត្វគោវាអាចចូលស៊ីបានអញ្ចឹងយើងបលែងសត្វឲ្យចូលស៊ីតែម្ដងបាទហើយនៅនេះគឺគោក្រោយខ្នងខ្ញុំបាននេះហើយនៅខាងនេះគឺជាគឺជារោងគោមួយដ៏ធំដែលជាកន្លែង ដូចជាស្ថានីយ៍សម្រាប់បំភើមឬក៏បំពន់នៅគោទាំងអស់នេះបានហើយបាទពិតជាមានមោទនភាពហើយនឹងរីករាយដែលមានឱកាសជួយប្រជាពលរដ្ឋយើងសប្បាយសប្បាយសង្ឃឹមថាបងប្អូនទាំងអស់មានគំនិតជួយប្រជាពលរដ្ឋយើងដូចខ្ញុំដែរសប្បាយសប្បាយសប្បាយប្រជាពលរដ្ឋសប្បាយយើងសប្បាយ